ក្រសួងចំនួន2ប្រកាសចាត់វិធានការតាមផ្លូវច្បាប់លើក្រុមហ៊ុនបើកភ្នាល់បាល់តាមអនឡាញក្រោយពីលោកផែងវណ្ណៈបកស្បែកមុខនៅថ្ងៃទី25ខែតុលាឆ្នាំ2022នេះក្រសួងចំនួន2របស់កម្ពុជាបានប្រកាសឲ្យក្រសួងស្ថាប័ននិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធចាត់វិធានការតាមផ្លូវច្បាប់និងទប់ស្កាត់ឲ្យបានឆាប់រហ័សបំផុតលើក្រុមហ៊ុន OL Football Group ក្រោយពីលោកផែងវណ្ណៈបានបង្ហោះរូបភាពនិងសារបកស្បែកមុខយ៉ាងច្បាស់ថាគឺជាក្រុមហ៊ុនខុសច្បាប់លោកផែងវណ្ណៈបានលើកឡើងថាមន្ត្រីរបស់គណៈកម្មការគ្រប់គ្រងល្បែងពាណិជ្ជកម្មក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមន្ត្រីអគ្គស្នងការដ្ឋាននគរបាលជាតិទទួលបន្ទុកខាងល្បែងពាណិជ្ជកម្មបានប្រាប់លោកច្បាស់ច្បាស់ថាក្រុមហ៊ុន OL Football Group ដែលកំពុងលេងល្បែងភ្នាល់បាល់តាមអនឡាញជ្រុកក្រុមស្លាកវិនិយោគនោះគឺជាក្រុមហ៊ុនខុសច្បាប់ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋមេត្តាឈប់ជឿតាមការអូសទាញរបស់ក្រុមហ៊ុននេះដែលមានឈ្មោះចាប់សរុនជាមេខ្លោងលោកផែងវណ្ណៈសូមឲ្យបងប្អូនត្រូវយល់ថាក្រុមហ៊ុននេះគ្មានទីស្នាក់ការគ្មានការចុះបញ្ជីទេជាពិសេសពេលសារព័ត៌មានផ្សាយប៉ះពាល់ដល់ក្រុមហ៊ុននេះជាទូទៅក្រុមហ៊ុនត្រូវធ្វើលិខិតបំភ្លឺតែសម្រាប់ក្រុមហ៊ុនខុសច្បាប់ OL Football Group អត់បំភ្លឺទេតែបានរុញសមាជិកនិងបណ្ដាញរបស់ពួកគេចូលមកជេរតែម្ដងហើយសមាជិកនិងបណ្ដាញរបស់ពួកគេសុទ្ធតែជាមនុស្សខ្វះការអប់រំនិងជាមនុស្សអវិជ្ជាក្រោយពីការបកស្បែកក្រុមហ៊ុនឲ្យមហាជនដឹងការពិតស្រាប់តែនៅថ្ងៃដដែលនេះមានបុគ្គលឈ្មោះបានយ៉ងបានប្រកាសប្រមូលមនុស្សមកធ្វើបាតកម្មនៅមុខផ្ទះលោកផៃវណ្ណៈដោយសារតែខឹងលោកផៃវណ្ណៈសាយអំពើខុសច្បាប់របស់ក្រុមហ៊ុន OL Football Group សេចក្តីបដិសេធរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចំពោះលិខិតដែលបានផ្សព្វផ្សាយដោយក្រុមហ៊ុន French OL Group លោកផែងវណ្ណៈបានបញ្ជាក់ប្រាប់ហើយថាក្រុមហ៊ុន OL Football Group ជាក្រុមហ៊ុនខុសច្បាប់ទេក្រុមហ៊ុននេះបានកំពុងធ្វើសកម្មភាពជាចំហតែម្ដងដោយគ្មានសមត្ថកិច្ចឬអាជ្ញាធរណាស្រាវជ្រាវបង្ក្រាបទេជាពិសេសអ្នកដឹកនាំល្បែងស៊ីសងខុសច្បាប់នេះគឺជាមន្ត្រីយោធានៅសាកលវិទ្យាល័យការពារជាតិឈ្មោះចាំសរុនថែមទៀតសូមបញ្ជាក់ថាអគ្គលេខាធិការដ្ឋានគណៈកម្មការគ្រប់គ្រងល្បែងពាណិជ្ជកម្មកម្ពុជានៅថ្ងៃទី25ខែតុលាឆ្នាំ2022នេះបានចេញសេចក្តីបដិសេធមិនទទួលស្គាល់ក្រុមហ៊ុន OL Group ឬ Football Club ដោយចាត់ទុកទង្វើក្រុមហ៊ុននេះកំពុងធ្វើខុសច្បាប់ជាមួយគ្នានេះក្រសួងពាណិជ្ជកម្មកម្ពុជាបានសេចក្តីប្រកាសព័ត៌មានស្ដីពីការបដិសេធលិខិតផ្សព្វផ្សាយរបស់ក្រុមហ៊ុន French OL Group យោងសេចក្តីបដិសេធចុះនៅថ្ងៃទី25ខែតុលាឆ្នាំ2022របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិស្ដីពីការបដិសេធទាំងស្រុងចំពោះលិខិតផ្សព្វផ្សាយរបស់ក្រុមហ៊ុន French OL Group ដោយបានប្រើប្រាស់ logoនិងត្រាថ្លែងបន្លំរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងបន្ទាប់ពីបានពិនិត្យផ្ទៀងផ្ទាត់ឯកសារដែលក្រុមហ៊ុននិងសាខាក្រុមហ៊ុនបរទេសទាំងអស់បានតម្កល់នៅក្រសួងពាណិជ្ជកម្មក្រសួងសូមជម្រាបជូនសាធារណជនទាំងអស់មេត្តាជ្រាបថាក្រុមហ៊ុន French OL Group
ពុំបានចុះបញ្ជីពាណិជ្ជកម្មនៅក្រសួងពាណិជ្ជកម្មនោះទេយោងតាមលិខិតបទកថានិងច្បាប់ស្ដីពីសហគ្រាសពាណិជ្ជកម្មនិងច្បាប់ស្ដីពីវិធានពាណិជ្ជកម្មនិងបញ្ជីពាណិជ្ជកម្មនៃព្រះរាជាណាចក្រកម្ពុជារាល់ក្រុមហ៊ុននិងសាខាក្រុមហ៊ុនបរទេសដែលមិនបានចុះបញ្ជីពាណិជ្ជកម្មនៅក្រសួងពាណិជ្ជកម្មនៃព្រះរាជាណាចក្រកម្ពុជាទេនោះនឹងមិនអនុញ្ញាតឲ្យប្រកបសកម្មភាពពាណិជ្ជកម្មនិងសេវាកម្មដោយស្របច្បាប់នោះឡើយហេតុដូចនេះក្រសួងពាណិជ្ជកម្មសង្ឃឹមថាក្រសួងស្ថាប័ននិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធនិងចាត់វិធានការតាមផ្លូវច្បាប់ចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ